អរសួស្តីអ្នកទាំងអស់គ្នាក៏ដូចជាគោរពជម្រាបសួរពីឆ្ងាយពីអេដមីនទាំងអស់គ្នាណានឹងឯងហើយក៏ផ្ញើក្តីអ្នកលើកជាពិសេសនេះដល់ fan ទាំងអស់គ្នានឹងហើយអេដមីនបានចេញជាវីដេអូខ្លីមួយនេះគឺដើម្បីស្ទាបសួរមតិរបស់អ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាចង់ឲ្យអេដមីននិទានរឿងគ្រួសារត្រកោរ៉ូរ៉ិនសូម្ដងទៀតឬក៏ឲ្យអេដមីនដាក់និទានរឿងរឿងថ្មីបន្តអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមបានបើសម្រាប់មតិភិជ្ឈរអេដមីននឹងយកមតិភិជ្ឈរអ្នកទាំងអស់គ្នាកុំភ្លេចចូលរួមទាំងអស់គ្នាដើម្បីជាការលើកទឹកចិត្តដល់អេដមីននឹងការដាក់រឿងទៅអ្នកទាំងអស់គ្នាពេញចិត្តផងដែរអ្នកទាំងអស់គ្នាបើសម្រាប់រឿងគ្រួសារត្រកោរ៉ូរ៉ុនសូអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមគឺពាក្យថាសូអេបើអ្នកទាំងអស់គ្នាពេញចិត្តឲ្យអេដមីននិទានរឿងថ្មីអ្នកទាំងអស់គ្នាអាចអាសេឬក៏ខមមិននៅខាងក្រោមពាក្យថាសូប៊ីអ្នកទាំងអស់គ្នាណាកុំភ្លេចចូលរួមអូខេបាយបាយជាលេអ្នកទាំងអស់គ្នា